សួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំនឹងពង្រៀនភាសាថៃដល់បងប្អូនតាក់ទងទៅនឹងពាក្យដែលស្ថិតនៅក្នុងប្រអប់ G តែម្ដងបាទថ្ងៃនេះខ្ញុំនឹងលើកយកពាក្យដែលស្ថិតនៅក្នុងប្រអប់ G យកមកចែករំលែកដល់បងប្អូនទាំងគ្នាថាតើពាក្យដែលនឹងអាននឹងមានអត្ថន័យយ៉ាងណាហើយខ្ញុំនឹងបកប្រែជូនបងប្អូនទាំងអស់គ្នាស្ដាប់តែម្ដងបាទដោយថ្ងៃនេះខ្ញុំនឹងលើកយកតែប៉ុន្មាន clear ទេយកមកចែកជូនដល់បងប្អូនទាំងអស់គ្នាដើម្បីឲ្យបងប្អូនបានដឹងថាតើពាក្យដែលខ្ញុំចែកជូននឹងមានអត្ថន័យថាម៉េចបាទអញ្ចឹងពាក្យនៅក្នុងប្រអប់នេះដែលមានដូចជាសានเพิ่มความสุขกระตุ้นการเติบโตพืชអញ្ចឹងយើងមកមើលពាក្យថាសានអញ្ចឹងសានមានន័យថាសារធាតុបងប្អូនបាទអញ្ចឹងពាក្យមួយទៀតเพิ่มពាក្យថាเพิ่มអញ្ចឹងពាក្យថាเพิ่มភាសាខ្មែររបស់យើងប្រែថាបន្ថែមអញ្ចឹងបាទអញ្ចឹងសម្រាប់ពាក្យបន្ទាប់ពាក្យថាความสุขអញ្ចឹងความสุขភាសាខ្មែររបស់យើងមានន័យថាសេចក្តីសុខអាហ្នឹងប្រែថាសេចក្តីសុខបាទអញ្ចឹងពាក្យបន្ទាប់ទៅទៀតជាមកមើលពាក្យបន្ទាប់ទៀតគឺពាក្យថាกระตุ้นกระตุ้นអញ្ចឹងពាក្យថាกระตุ้นគឺចង់មានន័យថាជំរុញណាបងប្អូនគឺធ្វើឲ្យវាមានរំញោចអញ្ចឹងខ្មែរយើងប្រែត្រង់ទៅគឺជំរុញនឹងឯងបាទអញ្ចឹងការเติบโตអញ្ចឹងការเติบโตមានន័យថាការរីកលូតលាស់អញ្ចឹងឬក៏ការធំធាត់អីជាដើមទៅបាទគឺអត្ថន័យរបស់វាគឺអញ្ចឹងណាបងប្អូនបាទសម្រាប់ពាក្យមួយទៀតគឺពាក្យថាพืชអញ្ចឹងពាក្យថាพืชគឺមានន័យថារុក្ខជាតិបាទអញ្ចឹងនៅក្នុងក្បាលនៃពាក្យនៅក្នុងប្រអប់ G នេះក៏គេដាក់ថាสารเพิ่มความสุขกระตุ้นการเติบโตพืชចឹងបាទអញ្ចឹងអត្ថន័យជារួមរបស់វាគឺសារធាតុបន្ថែមសេចក្តីសុខជំរុញការរីកលូតលាស់របស់រុក្ខជាតិអញ្ចឹងណាបាទនេះឲ្យបងប្អូនមើលកាន់តែច្បាស់បាទហ្នឹងហើយអញ្ចឹងសម្រាប់ភាសាថៃនេះគឺសំខាន់មែនតើបើសិនជាបងប្អូនបានចេះបងប្អូននឹងងាយស្រួលក្នុងការអានដឹងនៅអត្ថន័យរបស់ភាសាគេហើយយើងអាចយកភាសានឹងទៅប្រើសម្រាប់ទិញនៅទំនិញក្រៅប្រទេសក៏បានឬក៏ការទំនាក់ទំនងផ្សេងគឺសំខាន់មែនតើអញ្ចឹងបងប្អូនដែលរៀនភាសាថៃខំប្រឹងរៀនទៅបាទសូមអរគុណ